ាទាំងអស់គ្នាបាទសូមការប្រកួតនេះគឺម្ចាស់ផ្ទះបាទគឺអាយសន្តានពណ៌ខៀវហើយក្រុមភ្នៀវបាទគឺក្រុមអឺដេសេគឺអាយសន្តានពណ៌ក្រហមបាទចឹងអឺដេសេប្រើប្រាស់អាយសន្តានក្រៅដីប្រធានក្រុមគឺកីឡាករទុំសរាយសមាជិកកីឡាករមួយចំនួនក៏មកចូលរួមជាមួយនៅគីសេរីដែរហើយវិសាខាដូចគ្នាវិសាខាមានកីឡាករចំនួនថ្មីច្រើនដូចជារួចសំអឿនកែវសំសិលាបាទងយស្រីនេះឥឡូវយើងទៅមើល11នាក់របស់វិសាខាមានដូចជាអ្នកចាំទីកៅសុកសិលាទៀងជីនីប្រធានក្រុមងយស្រីក្លាកករីយុកឈុលគឹមយ៉ុងហ៊ុនសុងឈុលផាកឈើមយ៉ុងហូអិនវិឆ័យម៉ែនសីហារស់សំអឿននិងក្លាកកនុតស៊ីនួនដែលមានគ្រូបង្ហាត់គឺលោកហុកសុជីវ័នហើយនេះគឺជាប្រព័ន្ធលេងបាទមាននៅខាងក្រោមគឺ3-3-2-2បាទប្រព័ន្ធប្រយុទ្ធពីរ៉ាមីតបាទទីក្រមខ្លាំងដល់ប្រយុទ្ធទល់ខាងលើបាទយើងទៅមើលសមាជិកភាព11នាក់ដំបូងរបស់ក្រុមអគិសនីកម្ពុជាដែលជាក្រុមមួយខ្លាំងគួរសមនៅរដូវកាលថ្មីនេះផងដែរបាទមានអាចារ្យទី30សកុនតារាមានប្រធានក្រុមទុំសរាយសវិសិតសុឌីម៉ាត់នូរុនមូដារាវ័នយ៉នមេសាលីមូស្លីមសុចរដ្ឋាអុចបញ្ញាសិទ្ធជាមួយនឹងចន្ទរានិងជនជុំកីឡាករខ្សែប្រយុទ្ធជើងចាស់បាទនេះគឺ4-3-3បាទគឺมันខុសគ្នាឆ្ងាយប្រមាណទេតំបន់ប្រយុទ្ធក្រុមទាំងពីរជាមួយនឹងក្លឹបនៅក្នុងស្រុកតែម្ដងបាទបាទញ៉ាកដាលោកខួនវិរៈកំពុងតែទៀងម៉ោងដើម្បីរៀបចំនៃការប្រកួតហើយការប្រកួតកំណត់ចាប់ផ្ដើមម៉ោង3គត់ចាប់ផ្ដើមយើងនឹងច្រើនក៏ស្គាល់ក្លឹបវិសាខានេះគឺជាក្រុមខ្លាំងមួយនៅកម្ពុជាហើយបាល់ជ្រុងលើកទៅហើយមានឱកាសតែទេមកក្បាលចូលតន0នៅក្នុងនាទីទី12មួយក្បាលមកជមើរូបភាពឡើងវិញពីទៀងទីនេះប្រធានក្រុមឬយ៉ាងណាបាទសង្ស័យទៅទៀងទីនេះហើយមកបាញ់មិញឆ្ងាយមើលពីចម្ងាយទៅតែក្រុមបច្ចេកទេសតាមចាប់រូបភាពទៀងទីនេះទស្សនារូបភាពឡើងវិញបាល់ចេញពីជ្រុងទៅទៀងទីនេះមកពីកន្លែងណាចេះមកអុកយកតែម្ដងអូហូយបាល់ជ្រុងល្អមែនតើរូបភាពឡើងវិញបញ្ជាក់ជាថ្មីទីនេះប្រធានក្រុមនាទីទី12មកក្បាលបាទជាស្រ័យគឺបង្កេតម្សិលមិញបាទគឺបង្កេតបាទជាមួយនឹងក្រុមអាស៊ីអឺរ៉ុបបាទគឺ AU នោះគឺនៅ AU Sport Park ធនធានក៏ដូចជាអ្វីៗគួរចាប់អារម្មណ៍ឆ្នាំឥឡូវឱកាសបន្តក្របទី2អត់ទេមកជើងនេះជួយបានពិសាការពារតតនឹងចង់លម្អស្មៅសបាយយើងគឺគួរចាប់អារម្មណ៍មែនតើមកទេសនាឡើយនេះរੂសំអឿនបាញ់មិញទៅផុតហើយសល់ខ្សែការពារអូបាទបាទទេបាទនេះព្យាយាមស្លាយកាត់មកវិញឥឡូវឱកាសរបស់ក្រុមវិសាខាទៅទៀតហើយកាលនេះដាច់មាត់ក្របទី2បញ្ជូនមកសូតចូល2ទល់នឹង0ឈើមយងហូការហុចបាល់ឲ្យពីកីឡាកររីយកឈុលអញ្ចឹងឈើមយងហូសុតចូលទីបានសម្រាប់នាទីទី29បាទលទ្ធផល2ទល់នឹង0ក្តៅក្តៅតែម្ដងបាទបាទពោះឲ្យកក់ក្តៅសម្រាប់អ្នកគ្រប់គ្រងរបស់វិសាខាបាទពេញចិត្តមែនតើហើយពីក្របនេះក៏សិតតែជាបច្ចេកទេសពិតពិតមិនមែនបាល់បងសុយខ្មោចឲ្យទេបាទនេះអូសទៅគេថាពេញចមតែម្ដងរួយយកឈុលកាត់មកកដាលងាកបន្តិចចង់ប៊ូបាទចង់ប៊ូខាងឆ្វេងបាទបញ្ចូលទីយ៉ាងល្អមែនតើអ្នកចាំទីមិនអាចជួយសង្គ្រោះបានទេសំសគុណតារាមកក្របនេះគឺពីក្របមកក្នុងការប្រកួត3បន្ទុកបដោះសានញ៉ាំបន្តិចល្អមែនតើស្ដាំចុចអាចចង់បួឆ្វេងអូហូបាទ2-0
ត្រឹមនាទីនិយាយទៅគឺខានស្អែកបាទទស្សនាទាំងអស់គ្នានៅព្រឹត្តិការណ៍បាល់ទាត់ AFC Cup ដែលក្លឹបបាល់ទាត់អាជីពកម្ពុជាយើងគឺបឹងកេត FC និងប្រកួតទី3របស់ខ្លួនហើយជាមួយនឹងក្រុមបាល់ទាត់ Home United តបពីចាញ់ប្រកួតទី1ជាមួយនឹងសេរីនៃក្រុម9-0សោញតិចចុងម៉ោង3-0ឱកាសតាមយកស្មើជាមួយនឹងអគិសនីកម្ពុជាក៏ដូចពិបាកដែរឥឡូវនេះបញ្ជូនមកបន្តរកឱកាសសុទ្ធបាល់ក្របទី4ចូលទីសម្រាប់ក្រុមវិសាខាបញ្ជូនមកនេះប៉ះមួយសិនសុទ្ធចូល4-0កីឡាករលេខ27ពៅភិរិទ្ធទើបតែបដូរចូលមានឱកាសសុទ្ធបានមកក្របដែរនៅទី83បាទអញ្ចឹងគឺបាន4-0ទៅហើយអគិសនីកម្ពុជាអស់ផ្លូវតាមពីក្រោយយកស្មើហើយអញ្ចឹងជម្រាបជូន4ក្របដោយកីឡាករ3រូបក្របទី1ប្រធានក្រុមទៀងទីនីនាទីទី12ការតែតចូលទីឈើមយងហូនាទីទី29ហើយនាទីទី76ឈើមយងហូសម្រាប់បានមកក្របទៀតនិងចុងក្រោយពៅភិរិទ្ធសុទ្ធបានមកក្របដែរនាទីទី83នេះហើយផុតអ្នកចាំទី